cha con chứ mình to bây giờ bàn sập xà bành nhạtទាំងពីររួចមកអ្នកគ្រូក៏មានលំហាត់មួយសម្រាប់កូនដើម្បីវាស់ស្ទង់ការយល់របស់កូននឹងបានដល់កម្រិតណាអំពីគុណនាមទាំងពីរណាចាអញ្ចឹងកូនមកអានប្រធានលំហាត់ជាមួយនឹងអ្នកគ្រូលំហាត់ចូលស្រង់គុណនាមចំនួនរាប់និងគុណនាមចំនួនរៀបពីក្នុងប្រអប់ទៅដាក់ក្នុងតារាងខាងក្រោមឲ្យបានត្រឹមត្រូវចាអញ្ចឹងគេឲ្យយើងស្រង់ពាក្យណាទៅដាក់ក្នុងតារាងអញ្ចឹងពាក្យក្នុងប្រអប់យើងមានអីខ្លះឥឡូវកូនមើលទាំងអស់គ្នាចាទី5 12ថ្នាក់ទី3ជាន់ទី2 1 ឡូ400 3ជាន់ទី50ម៉ោង6 6:30យប់ទី3 20000ចាឥឡូវកូនមើលពាក្យទាំងអស់ហ្នឹងតើយើងគួរស្រង់ពាក្យទី1ពាក្យទី2ដាក់ក្នុងប្រឡោះណាខ្លះដែរចាអញ្ចឹងកូនមើលប្រឡោះដែលអ្នកគ្រូមាននេះចាអញ្ចឹងគុណនាមចំនួនរាប់និងគុណនាមចំនួនរៀបអញ្ចឹងកូនមើលពាក្យនៅក្នុងនេះចាមួយណាជាគុណនាមចំនួនរាប់មួយណាជាគុណនាមចំនួនរៀបអញ្ចឹងអ្នកគ្រូបានឧទាហរណ៍ពីរឲ្យមើលហើយចាគុណនាមចំនួនរាប់មាន12ទី5អញ្ចឹងកូនដឹងហើយគុណនាមចំនួនរាប់គឺជាអីគេចាចំនួនដែលគេរាប់เนาะដល់ពេលនេះចំនួនដែលរៀបចាឥឡូវ12នៅក្នុងគុណនាមចំនួនរាប់នេះណាកូនណាចាឥឡូវកូនមើលទី5យើងគួរដាក់ណាគឺគុណនាមចំនួនរៀបទី12អញ្ចឹងសំទោស12ចាអញ្ចឹងពីរនេះរួចរាល់ហើយឥឡូវយើងមើលថ្នាក់ទី3ចាថ្នាក់ទី3តើយើងគួរដាក់វានៅខាងណាដែរកូនរាប់ឬក៏រៀបចាគឺថ្នាក់ទី3អញ្ចឹងគឺរៀបណាកូនណាអញ្ចឹងយើងដាក់នៅក្នុងនេះចាថ្នាក់ទី3ចាឥឡូវយើងបានមកពាក្យហើយពាក្យបន្ទាប់ទៀតជាន់ទី2ចាតើជាចំនួនរាប់ឬចំនួនរៀបជាន់ទី2កូនមើលដាក់ណាដែរកូនចាគឺចំនួនរៀបណាជាន់ទី2ជាន់ទី2ចាឥឡូវយើងមើលពាក្យមួយទៀត1 ឡូចាចំនួនរាប់ឬចំនួនរៀបចាគឺចំនួនរាប់ណា1 ឡូ1 ឡូបន្តមកទៀត400ចារាប់ឬរៀបកូនចាគឺរាប់400ចាបន្តទៀត3ជាន់ចារាប់ឬរៀបចាគឺរាប់ឬរៀបកូន3ជាន់ចាអញ្ចឹងពាក្យ3ជាន់ណានៅក្នុងណាដែរកូនចានៅក្នុងចំនួនរាប់3ជាន់ទី50អញ្ចឹងយើងឃើញទីមកហើយគឺចំនួនរៀបឯណាកូនណាចាទី50បន្តមកទៀតម៉ោង6ចារាប់ឬក៏រៀបម៉ោង6ចាគឺនៅក្នុងចំនួនរាប់ម៉ោង6ចាមួយទៀត5ចាចំនួនរាប់ទៀតណាកូនណា6
ចា6គឺស្ថិតនៅក្នុងគុណនាមចំនួនរាប់ចាឥឡូវយើងមើលពាក្យបន្តទៀត30ចា30នៅក្នុងណាដែរកូនចាគឺនៅក្នុងគុណនាមចំនួនរាប់ចាបន្ទាប់ពី30យប់ទី3ចារាប់ឬរៀបចាគឺរៀបណាកូនណាយប់ទី3យប់ទី3ចា20000ចឹងគឺនៅក្នុងរាប់ចាអញ្ចឹងយើងអស់ពាក្យអីណាកូនអញ្ចឹងកូនមើលទាំងអស់គ្នាឡើងវិញតើពាក្យដែលអ្នកគ្រូដាក់ទៅក្នុងប្រឡោះនីមួយៗនេះត្រឹមត្រូវឬទេណាអញ្ចឹងគុណនាមចំនួនរាប់មានអីខ្លះ12 1ឡូ400 3ជាន់ម៉ោង6 30 20000ចាអញ្ចឹងពាក្យទាំងអស់នេះគឺជាគុណនាមចំនួនរាប់អញ្ចឹងយើងងាកមកមើលគុណនាមចំនួនរៀបវិញម្ដងតើមានពាក្យអីខ្លះចាអញ្ចឹងគុណនាមចំនួនរៀបមានទី5ថ្នាក់ទី3ជាន់ទី2ទី50យប់ទី3ចាអញ្ចឹងគុណនាមចំនួនរាប់និងចំនួនរៀបរបស់យើងគឺលំហាត់នេះយើងស្រង់រួចរាល់អស់ហើយចាកូនបន្ទាប់ពីសិក្សាមេរៀនក៏ដូចជាពាក្យកន្លឹះបញ្ញត្តិរួចរាល់អស់ហើយអ្នកគ្រូក៏មានកិច្ចការផ្ទះសម្រាប់កូនចាឥឡូវយើងមកមើលកិច្ចការផ្ទះទាំងអស់គ្នាកិច្ចការផ្ទះ homework ចូលបង្កើតល្បះដោយប្រើគុណនាមចំនួនរាប់និងគុណនាមចំនួនរៀបខាងក្រោមឲ្យបានត្រឹមត្រូវ3ទី10លេខ4ជាន់ទី2ម៉ោង1ចាអញ្ចឹងពាក្យទាំងអស់នេះជាពាក្យគុណនាមចំនួនរាប់និងពាក្យគុណនាមចំនួនរៀបគេចង់ឲ្យយើងយកពាក្យទាំងអស់ហ្នឹងបង្កើតជាល្បះណាកូនណាចាអញ្ចឹងសង្ឃឹមថាកូននឹងយល់ទាំងអស់គ្នានៅមេរៀនដែលអ្នកគ្រូបានបង្រៀនតាំងពីដើមរហូតដល់ចប់ណាចាអញ្ចឹងការបង្រៀនរបស់អ្នកគ្រូក៏ដល់ទីបញ្ចប់ជាចុងក្រោយអ្នកគ្រូសូមជូនពរកូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសប្បាយប៉ាម៉ាក់រោគទទួលទានមានបានទាំងអស់គ្នាណាកូនណាជាពិសេសគឺជាឆ្ងាយពីជំងឺ Covid ចាហើយកុំភ្លេចឲ្យសោះលាងដៃនឹងសាប៊ូអាល់កុលឬក៏ជែលឲ្យបានទៀងទាត់ចាពាក់ម៉ាស់ឲ្យបានត្រឹមត្រូវរាល់ពេលចេញទៅខាងក្រៅចាអញ្ចឹងអ្នកគ្រូសូមអរគុណសូមជម្រាបលា